អាមេរិកបានរំលោភថាកូរ៉េខាងជើងគ្រងនឹងបញ្ជូនអាវុធទៅកាន់រុស្ស៊ីបន្ថែមទៀតទូតអ្នកជំនាញការជុនរបស់ SBM ជាទីគរុំណែនាំពីក្រសួងការបរទេសអាមេរិកបន្ទាយការពីថ្ងៃច័ន្ទទី12ខែមិថុនានេះថាសហរដ្ឋអាមេរិកមានការព្រួយបារម្ភថាប្រទេសកូរ៉េខាងជើងគ្រងនឹងបដិសព្វវុធបន្ថែមទៀតទៅកាន់ប្រទេសរុស្ស៊ីបន្ទាប់ពីមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានផ្ដាច់ញាជំរុញទឹកសហប្រតិបត្តិការជាយុទ្ធសាស្ត្រជាមួយទីក្រុងមូស្គូ នៅព្រឹកថ្ងៃច័ន្ទទី12ខែមិថុនាទីភ្នាក់ងារសារព័ត៌មានរដ្ឋ CENA របស់កូរ៉េខាងជើងបានរាយការណ៍ថាលោកគីមបានសន្យានៅក្នុងសាមួយទៅកាន់ប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនដើម្បីប្ររពឹត្តវិជាតិរបស់រុស្ស៊ីលោកគីមបានអំពាវនាវឲ្យមានកិច្ចសហប្រតិបត្តិការយុទ្ធសាស្ត្រកັນតែជិតស្និទ្ធជាមួយទីក្រុងមូស្គូដោយពួតដៃជាមួយប្រធានាធិបតីរុស្ស៊ី ដោយអនុលោមតាមបំណងប្រាថ្នារួមរបស់ប្រជាជននៃប្រទេសទាំងពីរដើម្បីសម្្រេចបានគោលដៅធំក្នុងការកសាងប្រទេសដ៏មានអធិបតេយ្យអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានលើកឡើងថាទូម្បីជាទីក្រុងភួងយ៉ាងបដិស័យថាខ្លួនមិនបានលក់អាវុធឲ្យរុស្ស៊ីសម្រាប់សង្គ្រាមនៅអ៊ុយក្រែនក៏ដោយក៏สหรัฐអាមេរិកបានបញ្ជាក់ថាកូរ៉េខាងជើងបានបញ្ចប់ការចាយចាយអាវុធរួមទាំងក្របរុកកែថ្មើជើង នឹងមីស៊ីលទៅឲ្យក្រុមតាហានស៊ីឈ្នួលវ៉ាងណឺដែលគ្រប់គ្រងដោយវិមានក្រំឡាំងកាលពីខែវិច្ឆិកាឆ្នាំ2022អ្នកនាំពាក្យរូបនេះបានបន្ថែមថាយើងព្រួយបារម្ភថាកូរ៉េខាងជើង ក្រុងបានបញ្ជូនសម្ភារយោធាបន្តាំទៀតទៅកាន់ប្រទេសរុស្ស៊ីគូបញ្ជាការកូរ៉េខាងជើងបានព្យាយាមបង្កើតទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយនឹងវិមានក្រំឡាំងនឹងគ្រប់គ្រងរុស្ស៊ីបន្ទាប់ពីទីក្រុងមូស្គូបានលុកលុយអ៊ុយក្រែនកាលពីឆ្នាំមុនដោយបានបន្តលើគោលនយោបាយអន្តរប្រភិមនិងការបំពៀនរបស់สหរដ្ឋអាមេរិកនិងលោកខាងលិចសហរដ្ឋអាមេរិកបានអះអាងកាលពីខែមីនាគន្លងទៅថា ទីក្រុងវ៉ាស៊ីនតោនមានព័ត៌មានថ្មីថារុស្ស៊ីកំពុងស្វែងរកយ៉ាងសកម្មក្នុងការទទួលបានអាវុធបន្ថែមពីកូរ៉េខាងជើងជាថ្មីទៅនឹងចំនួនស្បៀងអាហារដល់ទីក្រុងភូយ៉ាងចំណែកលោកនេនៀងជាទីមេត្រីកាលពីខែមីនាទីក្រុងវ៉ាស៊ីនតោនបានដាក់បទដំណកម្មទៅលើជុនជាតិស្លូវ៉ាគីមេនេ ដែលព្យាយាមរៀបចំការលូកអាវុធក្នុងក្របកំភ្លើងរបស់កូរ៉េខាងជើងជាងដល់ប្រភេទទៅឲ្យរុស្ស៊ីដើម្បីជួយទីក្រុងមូស្គូជំនួសឧបករណ៍យោធាដែលបាត់បង់ក្នុងសង្គ្រាមជាមួយអ៊ុយក្រែន